សូមចម្រើនពរញាតិញោមទាំងអស់គ្នាខ្ញុំកណាត់អាត្មាភាពលើកនៅក្នុងព្រៃបិដកនៅក្នុងប្រសូតមួយទៀតមានទេវតាម្អងហ្នឹងចូលទៅកល់ព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តចិត្តពុននៅក្រុងសាវត្ថីបាទវត្តចិត្តពុនដែលជាអារាមរបស់លោកសទ្ធិអនាថបិណ្ឌហ្នឹងជាធម្មតាទេវតាទៅកល់ព្រះសម្មាសម្ពុទ្ធ នៅក្នុងពេលវេលារាត្រីបឋមយាមកន្លងផុតទៅហើយរស្មីនៅក្នុងទីវត្តចិត្តពុនហ្នឹងគឺភ្លឺស្វាងដោយទេវតាចូលទៅកល់ព្រះអង្គហើយឈរនៅក្នុងទីដសំគួរមានទេវតាម្អងនេះលោកទៅទូសួរព្រះអង្គពីមគ្គផលហើយនិងព្រះនិព្វានជាទីស្ងាត់ចាកិលេសរបស់សត្វទាំងឡាយ ទៅសួរព្រះអង្គបើពុតព្រះអង្គអ្នកនិរតុកព្រះអង្គទ្រង់ជ្រាបនៅមគ្គជាគ្រឿងរួចចាកិលេសនៅផលជាគ្រឿងផុតចាកិលេសនិងព្រះនិព្វានជាទីស្ងាត់ចាកិលេសរបស់សត្វទាំងឡាយដែរឬព្រះអង្គណាបាននៅក្នុងកាលនោះពុតព្រះអង្គទ្រង់ត្រាស់នឹងទេវតាថាមនាលអ្នកមានអាយុតថាគតដឹងនៅមគ្គជាគ្រឿងរួចចាកិលេស ដឹងនៅផលជាគ្រឿងផុតចាកិលេសនិងដឹងនៅព្រះនិព្វានជាទីស្ងាត់ចាកិលេសរបស់សត្វទាំងឡាយដែរបានទេវតានឹងទូលសួរព្រះអង្គថាបើពិតព្រះអង្គអ្នកនិរតុកចុះព្រះអង្គទ្រង់ជ្រាបនៅមគ្គជាគ្រឿងរួចចាកិលេសនៅផលជាគ្រឿងរួចចាកិលេសនិងព្រះនិព្វានជាទីស្ងាត់ចាកិលេសរបស់សត្វទាំងឡាយដោយប្រការដូចម្តេចទៅ ទេវតាសួរណាញាតិញោមណាបានពុទ្ធព្រះអង្គទ្រង់ត្រាស់មនាលអ្នកមានអាយុព្រោះការអស់ទៅនៃកម្មនិងភពណាព្រះអង្គទ្រង់ត្រាស់សម្ដែងពីមគ្គផលនិងព្រះនិព្វានដែលជាទីស្ងាត់ចាកិលេសហ្នឹងគឺពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាគឺការអស់ទៅនៃកម្មនិងភព ដែលមាននន្តិជារឹសគល់នឹងការអស់ទៅព្រមនៃសញ្ញានិងវិញ្ញាណព្រោះរលត់ស្ងប់រងាប់វេទនាទាំងឡាយយ៉ាងនេះបានជាតថាគតដឹងនៅមគ្គជាគ្រឿងរួចចាកិលេសដឹងនៅផលជាគ្រឿងផុតចាកិលេសនិងព្រះនិព្វានជាទីស្ងាត់ចាកិលេស របស់សត្វទាំងឡាយយ៉ាងនេះឯងនឹងទេវតាដែលគាត់ឆ្ងល់ហើយគាត់ចូលទៅកល់ព្រះសម្មាសម្ពុទ្ធនៅវត្តចេតពុននឹងសួរព្រះអង្គពីមគ្គផលហើយនិងព្រះនិព្វាននឹងតើព្រះអង្គដឹងទេព្រះអង្គក៏ទ្រង់សម្ដែងដូចដែលអាត្មាភាពបានលើកមកនេះព្រោះនៅក្នុងប្រសូតនឹងណាញាតិញោមព្រោះសូមអនុមោទនា